ចឹងយើងផ្ដល់ពេលវេលាដល់ប្រិមិត្តហៅទូរស័ព្ទចូលរួមដើម្បីសួរទៅកាន់វាមិនយើងហើយវិធានបទយើងថ្ងៃនេះគឺយើងលើកយក3ចំណុចគឺចំណុចទី1មានពេលឆ្លោះគ្នាចំណុចទី2មានពេលផ្សះផ្សាគ្នាចំណុចទី3មានពេលរួមរងគ្នាដើម្បីកសាងជាតិអញ្ចឹងចង់ដឹងថាទស្សនៈបងប្អូនប្រជាពលរដ្ឋមានទស្សនៈបែបណាមានជាសំណួរសួរទៅកាន់វាគ្មានបែបណាបាទសូមអញ្ជើញមានប្រព័ន្ធទូរស័ព្ទបាទគឺដូចខ្ញុំបានជម្រាបខាងដើមហើយអញ្ចឹងសូមស្វាគមន៍តែម្ដងបាទជម្រាបសួរបាទបាទជម្រាបសួរខ្ញុំឈ្មោះនីទៅពីព្រៃវែងបាទអរគុណលោកនីពីព្រៃវែងមានជាទស្សនៈឬក៏សំណួរសួរទៅកាន់លោកប្រធានបានណាសូមអញ្ជើញអរគុណណាស់ហើយខខអរតាផងណាដែលខ្ញុំព្យាយាមស្ដាប់ពីប្រសាសន៍របស់លោកតាណាបញ្ហាដែលលោកតាបានចូលរួមក្នុងឧត្តមក្រុមប្រឹក្សាទទួលយោបល់នេះគឺខ្ញុំគ្រប់គ្រងស្អោះនឹងតែអ្នកដែលពីមិនគ្រប់គ្រងអានោះគឺបោះអ្នកដសីណាអញ្ចឹងខ្ញុំស្ដាប់លោកតាលោកតាមានប្រសាសន៍ល្អមែនទែនដែលខត់ខំផ្សះផ្សាជាតិបង្រួបបង្រួមជាតិណាដើម្បីខ្មែរណាហើយខ្ញុំផ្ដោតមកសំខាន់ដែលលោកតាបានថាអានថាមូលដ្ឋានជលផលនេះអបញ្ហាស្រីបញ្ហាហ្នឹងអរគុណខ្លាំងមែនទែនហើយខ្ញុំសូមនិយាយបន្តិចទៅថាខ្ញុំអត់ចុះខ្មែរហ្នឹងគាត់បាក់ទីស្រីជាល្អឯណាអឺថាច្បាប់ច្បាប់ចោលមិនច្បាប់មកគំរាមគ្នាហ្នឹងគឺច្បាប់ហើយប៉ុន្តែគ្រូដែលដែលតាលេខមើលអាចាចមកឡានទំនប់ទំនប់គឺគាត់ចេញហ្នឹងតែបញ្ហាហ្នឹងគឺអត់តែឃើញគេចេញអតិភរដ្ឋទូចកាចហ្នឹងគាត់ឃើញគេចេញមកឡានទំនប់ទៅគាត់ជាហើយតែខើគាត់ត្រូវជាហើយព្រោះគាត់យល់ថាអ្នកហ្នឹងអ្នកធំណាអាហ្នឹងក៏ពិបាកដែរបញ្ហាមួយទៀតដូចពូនទឹកប្រឡងអីណាគេថាបើគ្មានលុយទេមិនបាច់ទៅប្រឡងទេអាប្រឡងចូលក្រុមខាងអីណាយ៉ាងไรអាហ្នឹងក៏បញ្ហាមួយដែរអញ្ចឹងអាបញ្ហាដែលប្រឡងអស់លុយចូលក្រុមខាងអីហ្នឹងអាហ្នឹងពាណិជ្ជករដែលពីគាត់ពិបាកដែរណាអញ្ចឹងអាបញ្ហាចូលរួមហ្នឹងឧបមាថាបើមានបញ្ហាអញ្ចឹងលោកតាចូលរួមអានេះប្រឡងដើម្បីតែថាយើងលុយចេញទៅខាងណាពីថារំពើទៅខ្មែរទៀតមកទៅខ្មែរទៀតគេហៅថាអង្គពុយនេះដាក់ពីណតុជាប់ពុកដូចគ្នាទៅពិចារណាប៉ុណ្្នឹងបន្តិចមកមើលអ្នកស៊ីគេស៊ីហើយគេឆ្អែតគេជាប់គុកណាវាសមហេតុផលតែអាអ្នកតោអស់ទាំងលុយបែរជាប់គុកទៀតអញ្ចឹងគួរតែចាប់បានហើយអត់អានអានធ្វើហ្នឹងណាហ្នឹងហើយហើយអាបញ្ហាជលផលនេះទៀតបញ្ហាជលផលដូចថារួមគ្នារួមគ្នាឥឡូវគាត់គេថាមើលស្ដាប់ទៅប្រទេសយើងនេះគឺវាភាគច្រើនហើយដែលរួមគ្នាទៅឆក់ដងវងដងវងអីអញ្ចឹងអានឹងលួចខ្លួនហើយប្រយ័ត្នតែអាមួយក៏ឯងអាចទៅរួមគេអានឹងជាប់គេអត់ណាអានឹងរួមគ្នាណាហ្នឹងហើយអញ្ចឹងខ្ញុំសុំមានប្រសាសន៍ខ្លះៗប៉ុណ្ណឹងចុះនៅឲ្យទៅដាក់សំណួរថាអញ្ចឹងថាខ្មែរឈ្លោះគ្នានេះដោយសារអ្នកនយោបាយឬដោយសារអ្នកដឹកនាំណាប្រជាពលរដ្ឋឈ្លោះគ្នាហ្នឹងណានឹងហើយអាការផ្សះផ្សានេះតើឲ្យប្រជាពលរដ្ឋទៅផ្សះផ្សាឬអ្នកដឹកនាំនេះទៅផ្សះផ្សាណានឹងខ្ញុំសុំសួរតែពីរសំណួរហ្នឹងហើយអាបញ្ហារួមគ្នាខ្ញុំបានសួរខ្លះៗហើយមិញហ្នឹងគឺថារួមគ្នាដើម្បីកំទេចឬក៏ដើម្បីខុសច្បាប់ហ្នឹងណាហ្នឹងហើយអ្នកខ្ញុំសូមប៉ុណ្ណឹងអរគុណលោកតាជំរាបលាសុខសប្បាយណាលោកតាអរគុណលោកនេះបាទអរគុណលោកនេះបាទពីខេត្តព្រៃវែងបាទសូមជ័យលោកធានឆ្លៅសំណួរលោកនេះពីព្រៃវែងបាទបាទលោកនេះខ្ញុំសូមអរគុណពីណាដែលយើងផ្ទះដៃតើមានដៃពីរបាត់ដៃពីរផ្ទះបានឬហើយលោកនេះសួរខ្ញុំតាហើយបែកបាក់គ្នានឹងគឺដោយសារតែអ្នកនយោបាយឬក៏អ្នកប្រឆាំងឬក៏អ្នកកាន់អំណាចណាប្រជាពលរដ្ឋ
មែនទេអ្នកនយោបាយអ្នកដឹកនាំបាទខ្ញុំសូមជម្រាបថាវាទាំងពីរហ្នឹងប៉ិនបើសិនសួរខ្ញុំថាមកពីហេតុផលអីអាហ្នឹងខ្ញុំអាចជម្រាបបានទូទួពីហេតុផលមកពីរឿងអាมันមានភាពស្បោះសរជាមួយគ្នាហើយកេងប្រវាញ់ចង់បានទ្រព្យសម្បត្តិចង់បានប្រយោជន៍តល់ខ្លួននឹងរៀងរៀងខ្លួនហើយដូច្នេះអាការរួមរួមគ្នាដើម្បីកសាងជាតិនឹងវាខ្ទេចខ្ទីអស់ទៅសូមជម្រាបហើយដូចខ្ញុំបានសង្កេតឃើញក្នុងរយៈ5ឆ្នាំនឹងគឺគណៈបាក់ឆាំងគេអត់មានលុយអីកសាងជាតិទេគេថាដោយសារគេគណៈបកប្រឆាំងហើយគណៈបកដែលគេមានអំណាចគេចេះឆ្នោតនឹងគេមានលុយមានកាក់មានគម្រោងស្ថាបនាជាតិនឹងដូច្នេះខ្ញុំដែលឮគណៈបកប្រឆាំងណានិយាយល្អបន្តិចបន្តួចមកគណៈបកអ្នកមានអំណាចអ្នកចេះឆ្នោតទេគាត់និយាយប្រអប់រហូតណាបើសិនជាគេធ្វើអីមួយបានសម្រេចគណៈបកប្រឆាំងនឹងច្រើននិយាយថាអានឹងគឺគំនិតពីគណៈបកប្រឆាំងឯងណាឬក៏លួចគំនិតពីគេហើយអាមូលហេតុអាតិចទូចនឹងឯងលោកនេះដែលធ្វើឲ្យយើងឈ្លោះគ្នាកាប់ចាក់គ្នាចាញ់នឹងគេអាងធ្វើប្រជាពិធាត់បោកប្រាស់ជាបុរដ្ឋហើយអ្នកដែលគេឈ្នះនឹងគេមានគេកាន់អំណាចគេមានលុយមានកាក់គេប្រើយុទ្ធវិធីរបស់គេទៅដើម្បីប្រកាសក្រាបបាក់ចាំងដូច្នេះលទ្ធផលវាយ៉ាងម៉េចលទ្ធផលវាហោចហិនវាមិនដឹងហោចហិនជាតិទេប៉ុន្តែអ្នកប្រឆាំងក៏អត់ហោចហិនអ្នកដែលកាន់អំណាចក៏អត់ហោចហិនគឺជាតិហោចហិនហើយអ្នកណាតំណាងជាតិគឺប្រជាពលរដ្ឋហើយបន្ទាប់ពីប្រជាពលរដ្ឋមកមិនបានវេទនាពីពលសម្បត្តិធម្មជាតិទៅខ្ទេចខ្ទីអស់ហើយអត់អាចអ្នកណាថែទាំអ្នកណាទេបើគិតតែពីជេរគ្នាហើយយកជើងរៀលទឹកមូលប្រកាន់គ្នាទៅវិញទៅមកអាចាញ់នោះគេប្រើយុទ្ធវិធីបំផុសបំផុលបញ្ហាណាដែលមិនពិតនឹងដែលមិនពិតនឹងគេថាពិតហើយគេធ្វើសពគ្រប់បែបយ៉ាងដើម្បីឲ្យប្រជាពលរដ្ឋយករាជរដ្ឋាភិបាលគឺជាសត្រូវយុទ្ធជាសត្រូវហើយដូច្នេះធ្វើម៉េចរួមរស់គ្នាកើតបើសិនជាឧទាហរណ៍បើសិនជាលោកនីនៅសៀមសៀមគេតាត់ពីបីជើងលោកនីនៅសៀមទ្រាំឲ្យគេតាត់ម្ដងហើយគេតាត់ពីបីជើងថែមទៀតនៅប្រកាសជាអត់បានចឹងមកហើយខ្ញុំមិនការពារថាអ្នកនយោបាយឬថ្នាក់ដឹកនាំទេគឺមកទៅពីហ្នឹងចឹងមានតែចំណុចមួយសត់សាតដែលយើងអាចកសាងជាតិទៅបានដូចខ្ញុំយកប្រធានបទថ្ងៃនេះអញ្ចឹងយើងមានពេលជួបគ្នាមានពេលផ្សះផ្សាគ្នាហើយមានពេលរួមរស់គ្នាកសាងជាតិប៉ិនបើសិនជាយើងមិនបែងចែកឲ្យច្បាស់យើងគិតតែពីឈ្លោះនេះរហូតឥឡូវនឹងឈ្លោះនេះរហូតចប់ហើយនឹងខ្លួនឯងអត់មានគណៈបកហើយខ្លួនឯងនឹងមិនដឹងតើតោយ៉ាងម៉េចទេប៉ុន្តែនៅតែមានពាក្យសម្ដីចាក់ចោចមិនក៏ចូលនេះមិនក៏ចូលនោះអានិយាយត្រង់ត្រង់អានិយាយពិតប្រកបអានិយាយច្បាស់ច្បាស់មិនអីទេមានតែប្រឈៀងប្រឆាត់ហើយប្រជាពលរដ្ឋគាត់មិនទៅមានសមត្ថភាពណានឹងយល់ច្បាស់អំពីអ្នកនយោបាយហើយសម្ដីដើមដាមក៏អត់ដឹងឯងជួនកាលគាត់ជឿ
ហើយធ្វើឲ្យប្រជាប្រដ្ឋនឹងឆ្លោះគ្នាហើយបញ្ហាគឺបញ្ហាជាតិខ្មែរអញ្ចឹងបានថាឥឡូវហ្នឹងខ្ញុំគិតខុសពីប្រជាប្រដ្ឋដែលចង់កាប់ចាក់ឥឡូវខ្ញុំសូមអព្ភានាទៅប្រជាប្រដ្ឋទាំងអស់បើគិតឃើញដូចខ្ញុំបើយើងយកប្រជាជាតិជាធំហើយយើងកុំគិតរឿងប្រយោជន៍ផ្ទាល់ខ្លួនហើយយើងត្រូវដឹងថាទឹកដីស្រុកខ្មែរហ្នឹងយ៉ាងម៉េចហើយប្រជាប្រដ្ឋពិបាកយ៉ាងម៉េចហើយអនាគតបដិងរស់បានរបៀបណាដែរដូច្នេះសូមរួមរួមជាមួយខ្ញុំជួយថែទាំជលផលទាំងអស់គ្នាហើយត្រីនឹងមិនមែនសម្រាប់លោកបងស្រងដូទេគឺខ្មែរទាំងអស់គ្នាដែលយើងនឹកឃើញចំនួនសង្គមរាជានិយមពីមុនឃើញសម្បូរសប្បាយយ៉ាងម៉េចរឿងជលផលគឺរដូវត្រីគឺមិនអស់ទេគឺសប្បាយមែនតើហើយយើងជាប្រតមួយមានសំណាងដែលយើងរស់នៅក្នុងប្រទេសមួយដោយសន្តិភាពហើយយើងមានសម្បត្តិធម្មជាតិសុខភាពយ៉ាងវាទៅជាកំតិចអសន្តិភាពហើយទៅកំតិចសម្បត្តិធម្មជាតិរបស់យើងនឹងដោយអចេតនាដោយមិនដឹងខ្លួនដោយសារតែស្ដាប់អ្នកនយោបាយខិលខូចដែលមានបំណងអាក្រក់ហ្នឹងចង់បានអំណាចហ្នឹងព្រោះថាអញមិនបានទេគឺក្រៅពីអញគឺធ្វើអត់កើតបើអញមិនបានទេតែអញយកយុទ្ធសាស្ត្រសពក៏បែបយ៉ាងដើម្បីកំតិចអ្នកនឹងឲ្យបានវាមិនកំតិចអ្នកនោះវាកំតិចខ្លួនឯងហើយកំតិចជាតិតែម្ដងដូច្នេះខ្ញុំសូមអព្ភានាវទៅដល់ជាប្រដ្ឋទាំងអស់បើសិនជាយើងបានធ្វើការពិចារណាគ្រប់ជ្រុងជ្រោយហើយឃើញថាខ្ញុំនឹងនិយាយសំស្របទៅជាប្រដ្ឋដែលគាត់ចង់ចូលរួមអភិវឌ្ឍជាតិនឹងសូមចូលរួមជាមួយខ្ញុំហើយយើងការពារជលផលខ្ញុំការពារព្រៃឈើខ្ញុំការពារបញ្ហាទាំងអស់របស់ជាបរិបទប៉ុន្តែខ្ញុំត្រូវចាប់មួយឲ្យជាប់សិនជលផលនឹងមកពីព្រោះខ្ញុំបដិញ្ញាចិត្តយើងជាប្រជាបរិបទខ្មែរធ្លាប់សុខសบายឥឡូវនឹងត្រីនឹងខ្ទីខ្ទីអស់ហើយហើយខ្ញុំសូមចូលរួមហើយខ្ញុំសូមជាបរិបទទាំងអស់ចូលរួមជាមួយខ្ញុំហើយបើសិនមានតែខ្ញុំម្នាក់ទោះខ្ញុំមានឆន្ទៈមោះមុតយ៉ាងណាក៏ដោយក៏ខ្ញុំមិនអាចដោះស្រាយទាំងអស់នឹងបានទេខ្ញុំជុំសូមអង្វរជាប្រតចូលរួមទាំងអស់គ្នាជួយថែរក្សាជលផលហើយបើមានបញ្ហាអីប្រាប់ខ្ញុំហើយខ្ញុំនឹងដោះស្រាយឲ្យមានប្រសិទ្ធភាពពីព្រោះខ្ញុំគិតថារាជរដ្ឋាភិបាលថ្មថ្ងៃគឺសម្ដេចអាយុគឺគាត់មានការប្រាជ្ញាចិត្តឃើញថាវាខ្ទេចខ្ទីអស់ហើយហើយដូច្នេះជាឱកាសនឹងដែលគាត់បានអាសនៈ125នឹងគឺគាត់ត្រូវការអ្នកដែលស្រឡាញ់ជាតិអ្នកដែលស្រឡាញ់ជាតិអ្នកដែលបង្កើតគណៈបកប្រគួតប្រជែងដើម្បីកសាងជាតិនឹងគាត់ហើយអ្នកទាំងអស់នឹងមកបើអ្នកឯងស្រឡាញ់ជាតិចូលមកបងគ្នាមករួមរួមទៅហើយពីគោះនឹងផ្ដល់យោបល់ហើយគាត់ឲ្យសមត្ថភាពសពគ្រប់បែបយ៉ាងទាំងអស់អ្វីដែលយើងបានធ្វើអ្វីដែលយើងដោះស្រាយបានមិនបានគឺយើងមានសិទ្ធទៅពីគ្រោះតាល់ជាមួយនាយករដ្ឋមន្ត្រីតែម្ដងឃើញទេយើងឱកាសមួយដ៏ល្អហើយខ្ញុំយកឱកាសល្អនោះដើម្បីដោះស្រាយរាល់បញ្ហារបស់ប្រជាពលរដ្ឋប៉ុន្តែបើសិនតែខ្ញុំធ្វើម្នាក់ឯងប្រជាពលរដ្ឋមិនចូលរួមធ្វើខ្ញុំនឹកឃើញថាខ្ញុំក៏អត់អាចមានជោគជ័យដែរប៉ុន្តែបើសិនប្រជាពលរដ្ឋយល់តើការកសាងជាតិយ៉ាងដូចម្ដេចហើយបើសិនជាខ្មែរយើងអត់រួមរួមគ្នាយើងមិនអាចកសាងជាតិបានទេសូមយើងស្រឡាញ់អ្នកណាស្រឡាញ់ចោះចាំពេលចប់អណត្តិ6យើងឃោសនាតទៀតទៅស្រឡាញ់អ្នកណាស្រឡាញ់ចុះប៉ិនយើងឥឡូវត្រូវអញ្ជើញប្រជាប្រដ្ឋទាំងអស់គ្នាមកស្រឡាញ់ប្រទេសជាតិស្រឡាញ់សម្បត្តិធម្មជាតិ
ស្រឡាញ់អ្វីដែលយើងបាត់បង់ខូចខាតយើងត្រូវដោះស្រាយមិនបានច្រើនក៏បានតិចដែរប៉ុន្តែត្រូវតែយើងឲ្យបានច្រើនជាទីបំផុតដើម្បីបំពេញចិត្តឆន្ទៈពជាប្រដ្ឋយើងដែលសប្តាហ៍នេះគាត់រស់ដោយវេទនាដោយការឈឺចិត្តពីព្រោះគាត់ទុកចិត្តទៅលើអ្នកនយោបាយសុខគ្រប់បែបយ៉ាងប៉ុន្តែលទ្ធផលផ្ដល់ជូនគាត់វាអត់មានអីទាំងអស់ណាឃើញតែកាប់ចាក់គ្នាឥឡូវនឹងនៅតែទាញមិនដឹងជាចង់បានអីខ្ញុំអត់យល់ដូច្នេះត្រូវតែពជាប្រដ្ឋរួមគ្នាជួយសហការម្លាយមួយជើងតាក់ទងទៅជួលផលព្រោះដូចជាដីធ្លីរាល់បញ្ហាសពក៏បែបយ៉ាងទាំងអស់ទំនាក់ទំនងមកខ្ញុំវិស័យសុខភូមិហើយខ្ញុំនឹងដោះស្រាយទៅតាមសមត្ថភាពរបស់ខ្ញុំធ្វើម៉េចឲ្យបានច្រើនជាទីបំផុតឲ្យមានលទ្ធផលល្អជូនប្រជាពលរដ្ឋបាទសំណួរលោកនេះមកសំណួរទៀតគាត់សួរថាបើសិនជាយើងចង់ផ្សះផ្សាគ្នាតើអាការផ្សះផ្សាគឺប្រជាពលរដ្ឋផ្សះផ្សាឬក៏អ្នកដឹកនាំអ្នកផ្សះផ្សាលោកទីអ្នកដឹកនាំមិនងាយចាស់សាសនេះទេយើងអាចចាស់សាសរវាងជាបរតពីព្រោះបើជាបរតគាត់សង្កេតឃើញថាអ្វីដែលគាត់បានស្ដាប់អ្វីដែលអ្នកនយោបាយបានដឹកនាំរហូតដល់ថ្ងៃនេះគាត់ធ្វើលេខបុកលេខសងទៅតើអ្នកដែលអញស្រឡាញ់នឹងផោអញប្រហែលដងបានជួយអញប្រហែលដងហើយអ្នកទាំងអស់នឹងមានគោរពកិច្ចសន្យាទេបើដាក់ប្រូចដាក់ប្រូចហើយបើគាត់នៅតែជឿទៀតអានឹងប្រកាសជាក្បាយឈ្លោះទៀតហើយខ្ញុំថាមិនមែនអ្នកនយោបាយអាចបង្រួមបានទេពីព្រោះមូលហេតុអីដែលគាត់មិនអាចបង្រួមបានពីព្រោះគាត់គិតតែទូនីតិគិតតែពីចង់ឈ្នះចង់ចាញ់ហើយគិតតែពីបជាពីថត់មូលប្រកាសផ្ដល់ព័ត៌មានមិនពិតខ្ញុំមិននិយាយឈ្មោះដដែលទេច្រើនណាស់ជឿណាស់អ្នកដែលដឹកនាំសង្គមជាតិនិយាយផោភូតសពគ្រប់បែបយ៉ាងអានឹងហើយដែលធ្វើឲ្យសតិភិបរតវល់តាភិបរតវល់កាត់ចាក់នេះហើយកាត់ចាក់នេះដូច្នេះការរួមរុំគ្នាមានជាបរតទេហើយខ្ញុំមិនបខំជាបរតថាឲ្យស្រឡាញ់ខ្ញុំឲ្យស្រឡាញ់គណៈបកនេះឲ្យបោះចោលគណៈបកនេះអត់មកយើងស្រឡាញ់ឯណាស្រឡាញ់ទៅប៉ុន្តែចូលរួមជាមួយខ្ញុំធ្វើម៉េចឲ្យជួលផលបានត្រីឲ្យបានច្រើនជូនខ្មែរទទួលទានលោកយាយលោកតាចាស់ដែលគាត់ទទួលទានបានតែប្រហុកហ្នឹងវាអត់មានច្រើនខំប្រឹងទាំងអស់គ្នាខំប្រឹងទាំងអស់គ្នាពេលដែលខ្ញុំនៅរស់នៅឡើយណាអាហ្នឹងខ្ញុំសូមជំរាបឲ្យបានជាគឺខ្ញុំមានការបដិញ្ញាចិត្តចូលរួមធ្វើជួលផលនឹងឲ្យច្បាស់លាស់ហើយមានបញ្ហាអ្វីមួយដែលថាមិនសមស្របតាក់ទងខ្ញុំហើយខ្ញុំនឹងដោះស្រាយឲ្យអស់ពីសមត្ថភាពចង់បានតាក់ទងទៅជួលផលឲ្យបានល្អដូចពីមុនអញ្ចឹងណាមិនស្រួលច្រើនជាងពីមុនទៀតប៉ិនបើសិនជាយើងគោរពច្បាប់ហើយយើងចូលរួមថែទាំបងប្អូនគ្នាស្រុកយើងដែលមានត្រីស្រាប់គឺខ្លាំងមែនតើពួកប្រទេសគេផ្សេងខ្លះទៀតក៏អត់ទាំងមានបឹងមានពួរផងគេជីកស្រាប់អញ្ចឹងទៅគេគោរពច្បាប់គេរួមរួមគ្នាអញ្ចឹងទៅយូរទៅគេអញ្ចឹងគេទទួលទានត្រីធម្មជាតិទៅវិញហើយគេដល់ពេលដែលរដូវគេឲ្យស្ទូចត្រីដល់វាត្រីច្រើនពេកទៅគេស្ទូចបានត្រីដាក់ក្នុងឡាំងពេត្រូលក្នុងឡាំងក្នុងកែដាក់តាមផ្លូវទៅឲ្យពិបត្តិយកមកអឺខ្ញុំដូចមើលអញ្ចឹងទៅដូចរំភើបដល់ពេលរំភើបខ្លាំងពេកបបួលម៉ៅនៅស្រុកយើងវិញដែរអាស្រុកដែលជាសបោធនធានដូចជាជលផលព្រៃឈើអញ្ចឹងទៅជាខ្ទេចអាហ្នឹងមិនមែនពិបត្តិកំតិចឯគឺអ្នកនយោបាយកំតិចជលផលកំតិចសម្បត្តិធម្មជាតិពីពួកវាឡើងតែឈ្លោះគ្នាម្នាក់
យកបន្តិចម្នាក់យកបន្តិចហើយយើងនៅពីក្រោយទាញខ្សែឲ្យជាប្រត់កាប់ចាក់គ្នាអានឹងហើយជាចំណុចមួយសំខាន់ណាស់ត្រូវតែជាប្រត់គ្រោកឡើងទៅអស់គ្នារក្សាសម្បត្តិទ្រព្យជាតិទាំងអស់គ្នាអ្នកឯងស្រឡាញ់គណៈបកណាក៏ស្រឡាញ់ចោះប៉ុន្តែឥឡូវនឹងយើងត្រូវរួមរស់នេះកសាងសម្បត្តិទ្រព្យជាតិឡើងវិញជលផលបិឈើបញ្ហាដីធ្លីបញ្ញុំជំងឺបាទបញ្ហាខ្ញុំធានាថាអាចដោះស្រាយបាន 70% បើសិនអ្នកឯងស្របច្បាស់ប៉ិនបើអ្នកឯងមិនស្របច្បាស់ខ្ញុំអត់អាចជួយបានទេអ្នកមិនស្របច្បាស់ណាខ្ញុំបាននិយាយឲ្យនិយាយទៀតតាំងពីខ្ញុំនៅជាប្រធានសមាគមអ្នកប្រជាតតៃខ្ញុំជួយទាំងអស់ឲ្យអ្នកឯងស្របច្បាស់ខ្ញុំតស៊ូជួយដោះស្រាយពីពួកខ្ញុំស្រឡាញ់ហើយគ្រប់គ្រងអ្នកដែលមានភាពស្មោះសរសុចរិតហើយស្រឡាញ់ជាតិស្រឡាញ់ទឹកដីខ្ញុំជួយប៉ុន្តែអ្នកឯងខូចខលគួជក់គ្រងៀនផតស្រាស្វឹងដែលកាប់ចាក់គេបើសិនគេកាត់ទូនឹងឯង5ឆ្នាំប្រកាសជាមកជួបខ្ញុំខ្ញុំថាបន្ថែម5ឆ្នាំទៀតទៅគ្រប់10ឆ្នាំអានោះខ្ញុំបាននិយាយតាំងពីយូរយូរណាស់មកហើយបាទខ្ញុំសូមអរគុណបាទអរគុណច្រើនលោកប្រធានមុំស្នងដងតាក់ទងទៅនឹងប្រសាសន៍លោកប្រធានគឺមានន័យថានៅពេលនេះវាមិនមែនជាពេលវេលាដែលយើងត្រូវជួបគ្នានោះទេគឺជាពេលវេលាមួយដែលផ្សះផ្សាគ្នាហើយជាពេលវេលាមួយដែលយើងរួមគ្នាដើម្បីកសាងជាតិមាតុភូមិរបស់យើងទាំងអស់គ្នា